កាន់តែងាយស្រួលភ្ញៀវទេសចរអាចទូទាត់ជាប្រាក់យន់របស់ចិននៅគ្រប់សេវាកម្មទាំងអស់ទូទាំងប្រទេសកម្ពុជា Boost Strong Power Plus Power to Win យោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មាននៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2023បានឲ្យដឹងថារដ្ឋមន្ត្រីក្រសួងទេសចរបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យមានការទូទាត់ជាប្រាក់យន់នៅគ្រប់សេវាកម្មទេសចរទាំងអស់ដើម្បីជាការទាក់ទាញទេសចរចិនកាន់តែច្រើនមានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មាននៅចំណតអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្នុងពេលទទួលស្វាគមន៍ជើងហោះហើរដឹកអ្នកទេសចរចិនមកកម្ពុជាកាលពីព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2023អេដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានមានប្រសាសន៍ថាកម្ពុជាបានត្រៀមខ្លួនរួចរាល់ហើយនិងដាក់ចេញវិធានការយ៉ាងច្រើនដើម្បីទទួលស្វាគមន៍ភ្ញៀវទេសចរចិននៅឆ្នាំ2023នេះពោលគឺបន្ទាប់ពីរាជរដ្ឋាភិបាលចិនបានអនុញ្ញាតឲ្យប្រជាជនរបស់ខ្លួនចេញទៅដើរកម្សាន្តនៅក្រៅប្រទេសឡើងវិញនៅក្នុងនោះអេដាមថាវិធានការពិសេសមួយគឺរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យគ្រប់សន្តាគារនិងភោជនីយដ្ឋានព្រមទាំងគ្រប់សេវាកម្មទេសចរទាំងអស់អាចទូទាត់ការចំណាយជាប្រាក់យន់របស់ចិនផងដែរក្រសួងទេសចរបានត្រៀមនិងរៀបចំស្រេចផងដែរក្នុងការទទួលភ្ញៀវទេសចរចិនតាមរយៈ China Ready សម្រាប់ទេសចរកម្ពុជាដោយស្វាគមន៍ចាប់តាំងពីទេសចរចិនមកដល់ស្រុកខ្មែររហូតត្រឡប់ទៅវិញឆ្នាំ2023នេះជាឆ្នាំពិសេសនៃទំនាក់ទំនងការទូតរវាងកម្ពុជាចិនលើកទី65ក្នុងនោះក្រសួងទេសចរចិនបានបង្កើតព្រឹត្តិការណ៍ធំៗជាច្រើនដូចជាការប្រកួតស៊ីហ្គេមនិងដំណើរកម្សាន្តនានាដើម្បីស្វាគមន៍ភ្ញៀវទេសចរចិនជាស្ដែងការមកដល់តំណាងក្រុមទេសចរធំៗរបស់ចិននៅកម្ពុជានាពេលនេះពួកគេនឹងជួយផ្សព្វផ្សាយទាក់ទាញប្រជាជនចិនមកកម្ពុជាកាន់តែច្រើនព្រោះកម្ពុជាជាគោលដៅទេសចរប្រកបដោយសុវត្ថិភាពសូមរំលឹកថានៅឆ្នាំ2022កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិចំនួន7,340,000នាក់ក្នុងនោះភ្ញៀវទេសចរចិនមានជាង100,000នាក់ប៉ុណ្ណោះយ៉ាងណាក៏ដោយតាមការព្យាករណ៍កម្ពុជារំពឹងថាក្នុងឆ្នាំ2023នេះនឹងទទួលបានភ្ញៀវទេសចរអន្តរជាតិជាង4,300,000នាក់ក្នុងនោះភ្ញៀវទេសចរចិនអាចមានចំនួនប្រមាណ7,000,000នាក់Power Plus. Power to win.